នៅខាងក្រៅក្នុងរបស់ខ្ញុំនេះគឺជាមនុស្សចំនួន5នាក់ហើយសូមស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹង challenge សាងសង់យេបាយចិត្តអត់បាយចិត្តអត់ បង បាយបងបាយ នឹកអត់នឹកនឹក challenge ខ្លាំងអត់ អូយនឹកខ្លាំងណាស់នឹកខ្លាំងណាស់ អញ្ចឹងនេះយើងអ្នកណាគេខ្លះនឹក challenge comment នៅខាងក្រោមទាំងអស់គ្នាមកហ្នឹងហើយហើយខ្ញុំចាប់អារម្មណ៍ថាគីរ៉ាឈីងឈីងខ្ជូបនិងនំប៉័ងគឺធម្មតាទេតែអ្នកដែលអត់ធម្មតាគឺភូសៃស៊ីហើយភូសៃស៊ីមិនហ្នឹងមិនបានត្រង់មកវិញចាស់ចរិយាស្បើមែនអូនណា skin យាយចាស់ហើយមកទូក្អមទូអីទេមិនបែកមករយៈហ្នឹងទៅធ្វើអីគេ គិតច្រើននឹកឆ្លែងពេកចាស់យកទៅហើយ អូនឹក challenge ពេលដល់ចាស់ហើយនេះអញ្ចឹងឥឡូវ challenge back មកវិញក្មេងទៅវិញអត់ ចាំមើលសិនលុយមិនទាន់គ្រប់កែសុផុសមិនទាន់កែ អូលេង challenge តបានលុយសិនមកកែសម្ផស្សទៅក្មេងវិញកើតឥឡូវនេះយើងមកស្ដាប់វិញ្ញាសាទាំងអស់គ្នាសម្រាប់វិញ្ញាសាថ្ងៃនេះគឺពួកឯងត្រូវសាងសង់ពាក់ព័ន្ធជាមួយនឹងកាដូថ្ងៃខួបកណាត់ដែលពួកឯងចង់បានពេលនៅតូច យេ អញ្ចឹងការយើងនៅតូចតែតែចង់បានកាដូណាកាលនៅក្មេងអញ្ចឹងបំពេញចង់ដឹងខ្លាំងមែនទែនថាកាដូទាំងអស់ហ្នឹងគឺជាអីគេ OK OK បង អរ៉ៃចឹងមកយល់អស់ហើយសូមទៅចាប់ផ្លោជប់សិនទាំងអស់គ្នាបើអ្នកទាំងអស់គ្នាដឹងទេនេះគឺជា channel ថ្មីដែលមានឈ្មោះថា Sing Master 2 channel មួយនេះគឺទើបតែបង្កើតទេយ៉ាងឯងសូមពឹងឲ្យទាំងអស់គ្នាជួយចុច subscribe ឲ្យខ្ញុំម្នាក់មួយផងព្រោះថា channel ធំមួយនេះគឺកំពុងតែមានបញ្ហាគឺខ្ញុំមិនអាចផុសនៅក្នុង channel ធំនឹងកើតទៀតទេអញ្ចឹងហើយបាត់មុខខ្ញុំមួយរយៈឥឡូវនេះគឺខ្ញុំបានត្រឡប់មកវិញហើយជាមួយនឹង channel តូចសង្ឃឹមថាគ្នាយើងនឹងចុច like ក៏ដូចជាចុច subscribe បើសញ្ញាកណ្ដឹងជូនខ្ញុំម្នាក់មួយផងប៉ុន្តែបើអ្នកទាំងអស់គ្នាអត់ចូលចិត្តខ្ញុំទេអាហ្នឹងក៏ខ្ញុំអត់បង្ខំឲ្យគ្នាយើងចុច subscribe ដែរ OK អញ្ចឹងអរគុណច្រើនទៅកាន់គ្នាយើងណាដែលចូលចិត្តខ្ញុំតោះយើងតវីដេអូហើយសូមស្វាគមន៍ទាំងអស់គ្នាមកកាន់ទីលានប្រកួតថ្មីដូចគ្នាអញ្ចឹងនេះគឺជាទីលានប្រកួតថ្មីនេះយើង Build Battle នេះយើងមើលបាននេះ Build Battle ហ្នឹងហើយអញ្ចឹងនេះគឺជាទីលានប្រកួតថ្មីដែលមានរហូតទៅដល់6 player ដែលនេះគឺជាទីតាំងរបស់ player ទី1មានពណ៌លឿងនេះឯងមើល background បាននេះ background ពណ៌លឿងហ្នឹងហើយទីតាំង player ទី2គឺមាន background ពណ៌ក្រហមទីតាំង player ទី3គឺមាន background ពណ៌ pink គឺពណ៌កាឈូក player ទី4គឺមាន background ពណ៌ខៀវទី5ពណ៌បៃតងចំណែកឯមួយចុងក្រោយគេនេះគឺពណ៌ទឹកក្រូចគឺ player ទី6ហ្នឹងហើយអញ្ចឹងគ្នាយើងទាំងអស់គ្នាត្រៀមខ្លួននៅ ហើយបង បង អញ្ចឹងបើត្រៀមខ្លួនហើយតោះ1 2 3ចាប់ផ្ដើម Let's go គីរ៉ាខ្វះសុនទៅហើយអាយ៉ាមានប្លុកពណ៌ប្រផេះហ្នឹងហើយទៅហើយ OK អូនេះគឺជាប្លុកដែលគាត់រៀបនេះយើងមានពណ៌បៃតងពណ៌ប្រផេះពណ៌សពណ៌ខ្មៅអូនេះអាចទាយមើលថាជាអីគេចំណែកខាងនេះវិញគឺលោកយាយភូសៃស៊ីហ្នឹងហើយទូលក្អមទូលក្អមបារាបៀលបារាហ្នឹងហើយ អូទៅហើយមកចេញមកគឺឈើឈើជុំពីទូចង់បានឈើនេះយើងមកសង្ស័យចង់បានឈើចាក់ថ្មិញហ្នឹងមើលទៅ ចូលមកកាន់នំប៉័ងមកសើនំប៉័ងអូនំប៉័ងទៅនេះយើងមកគឺពណ៌អីនេះពណ៌សងសសនេះយើងខ្ញុំមិនដឹងថាជាអីគេទេដូចជាអត់តចាញ់ទេព្រោះថាទឹកតែសាងសង់អញ្ចឹងទឹកចេញរូបរាងតិចតួចពិបាកក្នុងការទាយប៉ុន្តែបើគ្នាយើងឆ្លាតគឺអាចទាយដឹងចំណែកខាងនេះវិញគឺចាញ់រូបរាងមកប្រាប្រាអី Oh my god អូមកក្ប៊ីសង់លឿនមែនតើនេះយើងមកចេញមកនេះអីគេហ្នឹងនេះយើងគឺប្រើជាមួយនឹងប្លុកដីខ្សាច់នេះប្លុកដីខ្សាច់ខ្ញុំមិនដឹងថាជាអីគេទេខ្ញុំទាចេញបណ្ដោយចំណែកខាងនេះវិញគឺឈីងឈីងមកឈីងឈីងអូកាឈូកទៀត ឈីងឈីងគឺមកវិញអត់ចោលទេជាមួយនឹងអាការឈូកនឹងគឺអត់ចោលតែម្ដងហើយឥឡូវចំដូចជាចេញរៀងអីគេនេះយើងនេះចេញជារៀងស្អីដូចជារៀងកង់រទេះនេះយើងនេះកង់រទេះខ្ញុំជាឈីងពីទូចង់ជិះរទេះអូន អត់តន់ប្រាប់ឯបងលាក់សិន អូ OK គេលាក់សិនយើងគេលាក់សិន OK OK អញ្ចឹងនេះយើងទាយមកប្រាប្រាមកថាឈីងឈីងគឺគាត់បៀលអីគេអរ៉ាទាំងអស់គ្នាអញ្ចឹងឥឡូវនេះពួកគាត់កំពុងតែសាងសង់ទៅលើកាដូដែលពួកគាត់ចង់បានកាលពីនៅតូចកាលពីនៅក្មេងហ្នឹងហើយអញ្ចឹងគ្នាយើងកាលនៅតូចកាលនៅក្មេងហ្នឹងគឺចង់បានកាដូអីគេដែរកុំភ្លេចទៅការ comment នៅខាងក្រោមប្រាប់ពួកខ្ញុំឲ្យបានដឹងផងសម្រាប់ខ្ញុំវិញគឺចង់បានកាដូមួយនេះគឺអត់តប្រាប់គ្នាយើងទេសូមលាក់សិនតែខ្ញុំគិតថាកាដូមួយនេះប្រុសប្រុសគ្នាយើងគឺចង់បានច្រើនមែនទែនហើយមួយទៀតគ្នាយើងបើសិនជាអ្នកទាំងគ្នាចូលចិត្តការប្រកួតសាងសង់នេះកុំភ្លេចទៅការចុច like ទៅលើវីដេអូនេះម្នាក់មួយផងជាពិសេសកុំភ្លេចទៅការ follow page ក៏ដូចជាចុច subscribe បើកសញ្ញាកណ្ដឹងជូនពួកខ្ញុំម្នាក់មួយផងតោះនេះយើងដល់ម៉ោងហើយតោះ5 4 3 2 1 0តារាទាំងអស់គ្នាចឹងឥឡូវនេះពួកឯងបានសាងសង់រួចរាល់ហើយហើយឥឡូវនេះក៏ដល់ម៉ោងបងដាក់ពន្ទូទៅចង់មកកាន់ player ទី1គឺលោកយាយភូសៃស៊ីជម្រាបសួរលោកយាយ លើកដៃថ្វាយព្រះ ក៏ត្រង់ចាស់ចរិយាសម្បើមណាឥឡូវនេះចូលមកដល់ការសាងសង់របស់គាត់គឺជាអីគេនេះយើងមើលមើលមើលដូចជាអាសនៈនេះយើងអាសនៈអូនំខេគ្នានំខេនេះនេះមិនដុតទៀនហ៎យោមិនដុតទៀនពីខាងលើខ្ញុំមើលចេញអាសនៈឯណាមើលត្រូវអត់លោកយាយនំខេត្រូវអត់ ត្រូវហើយចាំងនិយាយសបុចอย่าត្រូវពើ អូនំខេកនេះអាចត្រូវអំពើទេនេះយើងអញ្ចឹងនេះគឺជានំខេកបែបខ្មែរនេះយើងបាទបើស្គាល់នំខេកបែបខ្មែរនំខេកបែបខ្មែរបាទគឺចម្រើនគាត់សង់អីចេញមកគឺសិតតែបែបខ្មែរទាំងអស់តែម្ដងហ្នឹងហើយសូម្បីតែតុកគឺញ៉ាញ់មើលបាននេះតុកគឺតុកក្បាច់ក្បោក្បាច់អីចេញមកគឺបែបខ្មែរកម្រាតុកចេញមកក៏រៀងបែបមាសមាសចេញមកគឺដូចក្បាច់ក្បោបែបខ្មែរអញ្ចឹងណាហ្នឹងហើយចំណែកកណ្ដាលនេះគឺ នំខេកដូចគ្នាយើងបានឃើញអញ្ចឹងខ្ញុំអត់ចម្លែករឿងនំខេកហ្នឹងទេអ្វីដែលខ្ញុំចម្លែកគឺអាគៀនគៀននេះស្អីគេនេះគៀនគៀនហ្នឹងស្អីគេនេះខ្ញុំមើលយល់បណ្ដោយគៀនគៀនហ្នឹងស្អីគេហាលោកយាយគៀនគៀនហ្នឹងអីគេលោកយាយ ឌីក័ចៅ អូឌីក័ស្អីគេឌីក័ឥឡូវឌីក័ហ្នឹងក៏មានអារបស់គេត្រូវឌីក័ហ្នឹងដែររបស់ឌីក័ហ្នឹងគេហៅអីគេនេះមើលជួយបកស្រាយតិចមើលព្រោះថាខ្ញុំមើលដំបូងហ្នឹងគឺច្រឡំជាមួយនឹងអាសនៈហ្នឹងឯងគឺអាសនៈគេរៀបកន្លែងទុកជាទីសក្ការៈបូជាអីចឹងណាហ្នឹងឯងមកឥឡូវលោកយាយជួយបកស្រាយបំភ្លឺចៅទេមកលោកយាយ អានេះផ្កាឈូក អានេះផ្កាឈូកមើលមានដូចផ្កាឈូកអីទីសោះ អូយអាកដានេះកដានេះអីគេ អត់ដឹងទេចេះដាក់ទៅវារៀងគៀកម៉ោងពេក អូអូវាខ្លួនឯងដឹងអីគេហ្មងហ្នឹងចប់បាត់ហើយអញ្ចឹងនេះយើងអាចដាក់បន្ទុកតាមហ្នឹងបានហ្នឹងហើយគាត់វាលើសអញ្ចឹងគួរតែដកបន្ទុកដាក់បន្ទុកអីគឺដកតាមហ្នឹងទៅកុំខ្វល់ហ្នឹងហើយឥឡូវយើងកុំតខ្វល់យើងមកមើលកដានេះវិញកដានេះគឺជានំខេកអញ្ចឹងរបស់ដែលគាត់ចង់បានកាដូពីទូចហ្នឹងគឺជានំខេកតែម្ដងអូអញ្ចឹងលោកយាយមិនបានចង់បាននំខេកអញ្ចឹងពីទូចមិន birthday ហ្នឹងគឺគេឲ្យនំខេកឯងបានចង់បាននំខេកអូធម្មតា birthday គេតែងតែឲ្យនំខេកអីត្រូវនេះយើងអញ្ចឹងលោកយាយមិនការ birthday ហ្នឹងគេឲ្យនំខេកទេ អើយចាំយាយនិទានឲ្យចៅស្ដាប់ណា OK មកនិទានមក តាំងពីក្មេងមកដល់ចាស់ស្កើពេញក្បាលថ្ងៃខួបកំណើតគឺជាថ្ងៃធម្មតាគ្មាននំខេកគ្មានស្អីទេ អីគេថ្ងៃខួបកំណើតអត់មានណាគេទិញនំខេកឲ្យទេ Yeah អូអញ្ចឹងមកដល់ឥឡូវហ្នឹងថ្ងៃខួបកំណើតអ្វីដែលគាត់ចង់បានបំផុតនោះគឺនំខេក Oh my god អត់និយាយលេងសើចនេះយើងនេះគឺជារឿងមួយដែលកំសត់ហ្នឹងយើងថ្ងៃខួបកំណើតអត់មានអ្នកដាក់នំខេកធ្វើនំខេកឲ្យគឺមានអារម្មណ៍ថាកំសត់ហើយលោកយាយមានអារម្មណ៍ថាអន់ចិត្តហ្នឹងនៅពេលដែលដល់ថ្ងៃខួបកំណើតអត់មានអ្នកទិញនំខេកឲ្យយើង អឹមស៊ាំអីតាំងក្មេងមក អូអន់ចិត្តឡើងស៊ាំអីណា មានវ៉ាក់សាំងអត់អីទេ អូមានវ៉ាក់សាំងអន់ចិត្តទៀតបាទអញ្ចឹងមានអ្នកណាខ្លះដែលខួបកំណើតតាំងពីតូចមកមិនដែលបាននំខេកទេគឺគ្មានអ្នកទិញនំខេកឲ្យទេអញ្ចឹង comment នៅខាងក្រោមមកហ្នឹងហើយហើយក៏ចូលរួមសោកស្ដាយដែរដែលគ្មានអ្នកទិញឲ្យហើយជួយចាក់វ៉ាក់សាំងតាមគាត់ទៅហ្នឹងហើយព្រោះថាពូសៃស៊ីឥឡូវគាត់ចាក់វ៉ាក់សាំងអន់ចិត្តទេហ្នឹងកុំឲ្យអន់ចិត្តអត់មានអ្នកទិញនំខេកឲ្យអញ្ចឹងណាចាក់វ៉ាក់សាំងតាមគាត់ទៅហ្នឹងហើយមិនអញ្ចឹងឯងពូសៃស៊ី ហ្នឹងហើយ OK អញ្ចឹងនិយាយលេងសើចទេនេះយើងបើគិតទៅវាកំសត់មែនហ្នឹងហើយគួរតែបាទមនុស្សជុំវិញខ្លួនហ្នឹងគួរទិញនំខេកឲ្យតិចទៅមើលពូសៃស៊ីខួបកំណើតថ្ងៃណាដែរអាចប្រាប់បានទេអូនបាច់ប្រាប់ឆ្នាំទេអាចនឹងប្រាប់ថ្ងៃខែបានទេ អើយ0410គត់ អូ04 10គត់អញ្ចឹងបានន័យថាថ្ងៃទី4ខែ10អញ្ចឹងខួបកំណើតគាត់គឺអត់តដល់ទេនេះយើងខ្វះប្រហែលជា5ខែទៀត5ខែទៀតដល់ខែ10ថ្ងៃទី4ហើយអញ្ចឹងគ្នាយើងត្រៀមកាដូឲ្យភូសៃស៊ីហ្នឹងហើយខ្ញុំក៏ត្រៀមដែរហ្នឹងហើយខ្ញុំនឹងត្រៀមនំខេកមួយជូនទៅកាន់ភូសៃស៊ីហើយមិនមែនតែខ្ញុំទេគឺទាំងអស់គ្នាដែលមានឈ្មោះលើតារាងនេះគឺមានខ្ជូគីរ៉ាឈីងឈីងក៏ដូចជានំប៉័ងផងដែរហ្នឹងហើយអញ្ចឹងបើដល់ថ្ងៃហ្នឹងអត់ឃើញនំខេកទេអូនឯងរករឿងគ្នាយើងទៅហ្នឹងហើយបងដឹងទេ អញ្ចឹង player ទី1របស់យើងគឺបានសាងសង់រួចរាល់ហើយអញ្ចឹងគ្នាយើងចង់ឲ្យបន្ទុកពូសៃស៊ីប្រហែលបន្ទុកដែរកុំភ្លេចទៅការ comment នៅខាងក្រោមអញ្ចឹងពូសៃស៊ីសម្រាប់បងគឺឲ្យបន្ទុកខ្លួនឯងរហូតទៅដល់9បន្ទុកតែចូលមកកាន់ player ទី2គឺនំប៉័ង Mazer អញ្ចឹងនេះគឺជាកាដូដែលនំប៉័ង Mazer ចង់បានកាលពីក្មេងគ្នាយើងអាចមើលបាននេះគឺជាស្អីគេនេះអូនេះគឺជា Dynamo Dynamo នេះស្គាល់ Dynamo អត់អ្នកខ្លះហៅ Dynamo Dynamo យើងហ្នឹងហើយគឺអត់យល់ទេរបស់មកកាដូចង់បាន Dynamo មែនអត់យល់ទេហើយមិនអត់របស់លេងមកកាណោចង់បានទៅចង់បាន Dynamo អញ្ចឹងអូន ដោយសារហ្នឹងកាយឆ្នៃបានច្រើនប្រភេទបងធ្វើទូកហងធ្វើកង្ហាលហងទៅធ្វើបានច្រើនប្រភេទមកបងលេងសប្បាយទៀត អូយកទៅកែច្នៃធ្វើទូកធ្វើកង្ហាលអូអញ្ចឹងជីវិតអូនឯងចូលចិត្តកែច្នៃតាំងពីក្មេងមកហងអញ្ចឹង ហ្នឹងហើយបង អូខួរក្បាលអ្នកប្រាជ្ញនេះខួរក្បាលអ្នកប្រាជ្ញទៅនេះខួរក្បាលអ្នកប្រាជ្ញទៅនេះអូធំឡើងដល់ខ្លាចជាអ្នកប្រាជ្ញទេបងប្អូនណាបាទ Dynamo នេះមើលទៅដូចជាស្អាតប៉ុន្តែដូចខ្វះអីគេយើងដូចខ្វះខ្សែភ្លើងនេះត្រូវតខ្សែភ្លើងសងខាងឲ្យដាក់ថ្មទៀតណាហើយ Dynamo មិនខ្វះថ្មខ្វះខ្សែភ្លើងអញ្ចឹងអូន បៀលអត់ទាន់បង អូបៀអត់ទាន់អញ្ចឹងទាន់បានប៉ុណ្ណឹងយើងមក Dynamo គឺគ្នាយើងស្គាល់ហើយអញ្ចឹងពីណាគេខ្លះចង់បាន Dynamo ដូចនំប៉័ង comment នៅខាងក្រោមមកហ្នឹងហើយគឺចម្លែកមែនតើបាទខ្ញុំដូចជាអត់ដែលចង់បាន Dynamo ស្អីទេយើងមកព្រោះថា Dynamo ហ្នឹងគាស់តែពីប្រដាប់លេងផ្សេងៗមកក៏បានដែរដូចជាឡានបជាអីជាដើមហ្នឹងគឺអាចគាស់យក Dynamo បានហ្នឹងហើយអញ្ចឹងខ្ញុំមិនដែលចង់បាន Dynamo ទេប៉ុន្តែដូចខ្ញុំប្រាប់គ្នាយើងអញ្ចឹងរបស់ដែលខ្ញុំចង់បានគឺឡានបញ្ជាហ្នឹងហើយឡានបញ្ជាខ្ញុំចង់បានឡានបញ្ជាហ្នឹងហើយអញ្ចឹងពីណាគេខ្លះពីទូចង់បានឡានបញ្ជាដូចខ្ញុំ comment នៅខាងក្រោមដូចគ្នាមកហ្នឹងហើយខ្ញុំចង់ដឹងថាអ្នកណាខ្លះចង់បានអីគេខ្ញុំចង់ដឹងគ្នាយើងដូចគ្នាអញ្ចឹងនំប៉័ងមើលទៅរៀងកំសត់ដូចគ្នាបាទព្រោះថាមើលទៅគាត់រៀងខ្វះរបស់លេងគាត់ចង់បាន Dynamo យកទៅលេងវិញហ្នឹងហើយព្រោះឥឡូវសុំសួររឿងថ្ងៃខួបកំណើតទីមើលថ្ងៃខួបកំណើតថ្ងៃណាដែរអូនអាចប្រាប់បានអត់ថ្ងៃណាខែណា ថ្ងៃ23ខែ8បង ថ្ងៃ23ខែ8អូអញ្ចឹងគ្នាយើងដឹងខួបកំណើតនំប៉័ងឯហ្នឹងអាចយកទៅធ្វើអំពើបានហ្នឹងហើយ ធ្វើអត់ចូលទេបងធ្វើអត់ចូលទេ អូធ្វើអត់ចូលទៀត ហ្នឹងហើយបង ហើយមិនបានធ្វើអត់ចូលអញ្ចឹង មានបារមីកាន់បង អូមានបារមីទៀតបារមីគេ បារមីសត្វនៅលើស្មាខ្ញុំឯងបង អូនេះបារមីអាសត្វនេះបារមីអាសត្វនេះOK អូយយើងធ្វើនំប៉័ងអត់ចូលទេហ្នឹងហើយអញ្ចឹងយើងដឹងខួបកំណើតនំប៉័ងហើយដល់ថ្ងៃខួបកំណើតនេះអ្នកណាចង់ផ្ញើជាមួយនឹង Dynamo នេះឲ្យគាត់អីគឺអាចផ្ញើបានហ្នឹងហើយតាមរយៈលេខទូរស័ព្ទលេខទូរស័ព្ទ បានអូនគេផ្ញើឌីណាម៉ូឲ្យតាមវរៈបុនថាមុន អត់ហ៊ានឲ្យទេបងខ្លាចទេមកកោ អត់ហ៊ានឲ្យ អត់ហ៊ានឲ្យទេខ្លាចតែបកគោទៀតអញ្ចឹងគេ chat តាម Facebook តាម page អីបានអត់ បានបងបាន OK អញ្ចឹង page គាត់គឺខ្ញុំដាក់នៅខាងលើនេះចង់ sponsor Dynamo គឺអាច chat ទៅកាន់ page គាត់បានឥឡូវនេះគឺដល់មកដាក់បន្ទុកឲ្យគាត់នេះយើងមកគឺដាក់បន្ទុកឲ្យនំប៉័ងទាំងអស់គ្នាមកគ្នាយើងចង់ឲ្យ Dynamo នេះប្រហែលបន្ទុកដែរសម្រាប់ខ្ញុំគិតថា Dynamo នេះវាសាមញ្ញមែនតើហើយងាយស្រួលក្នុងការសាងសង់អញ្ចឹងសម្រាប់បន្ទុកនំប៉័ងគឺបងឲ្យឯងរហូតទៅដល់7ពិន្ទុចូលមកកាន់ player ទី3គឺម៉ាក់ក្ប៊ី យេ ជុំមិនតឲ្យបន្ទុកអង្គយេបាត់ហើយម៉ាក់ អូអាហ្នឹងគេត្រូវដាក់បន្ទុកសិនមិនយេហ៎ អត់តដល់បន្ទុកអង្គយេបាត់ហើយអូដល់កយើងសូមស្វាគមន៍មកកាន់កាដូរបស់ខ្ជូខ្មែរដែលជាអីគេនេះយើងខ្ញុំមើលស្គាល់ទេសួរគាត់ហ្មងទៅមើលម៉ាក់អាហ្នឹងអីគេ អាហ្នឹងចង្គៀងទឹកបង អូចង្គៀងទឹកចង្គៀងទឹកក្នុងរឿងអាឡាដាំងគ្នាយើងចង្គៀងទឹកក្នុងរឿងអាឡាដាំងហ្នឹងត្រូវអត់ ហ្នឹងហើយ អូមើលរឿងអាឡាដាំងឡើងសម័យចង់បានចង្គៀងទឹកពេលហ្នឹងនេះយើងអញ្ចឹងនេះយើងមានមនុស្សប្រហែលអ្នកស្គាល់ចង្គៀងទឹកនេះបាញ់ចង្គៀងទឹកណាខ្ជូមានអាជីនូនៅខាងមុខនេះណាមិនអត់ឃើញអាជីនូអញ្ចឹង អូយណាបៀអាជីណូតនេះបៀតែផ្សែងអាជីណូបានហើយផ្សែង3អីគេសុំបានពោ3ឥឡូវបៀផ្សែងឲ្យ3ខ្សែនេះ អូផ្សែង3ខ្សែគឺតំណាងឲ្យពោទាំង3ឬមួយក៏អីគេប្រាថ្នាទាំង3របស់អាជីនូហ៎នេះយើងហ្នឹងហើយពេលដោះទៅចេញអាជីនូនេះចេញមកឲ្យគេឲ្យប្រាថ្នា3ប្រាថ្នាអីប្រាថ្នាទៅគឺស្រេចចិត្តអញ្ចឹងណាហើយអាជីនូហ្នឹងនឹងឲ្យប្រាថ្នារបស់យើងហ្នឹងក្លាយទៅជាការពិតហ្នឹងហើយអូអញ្ចឹងខ្ជូបចង់ឲ្យប្រាថ្នាខ្លួនឯងក្លាយជាការពិតណោះ ហ្នឹងហើយបងតាំងក្មេងជក់រឿងពេកក៏មើលរឿងឌីរឿងអាឡាដាំងហ្នឹងមានអារម្មណ៍ថាចង្គៀងហ្នឹងអែមខ្លាំងបើបានមួយអីអែមហ្មងរបៀបធម្មតាខុសកណាត់យើងយកបានតពោយកបានតែកដោអីបែបប្រាថ្នាមួយអញ្ចឹងតែបើថាបានចង្គៀងហ្នឹងបានប្រាថ្នា3វាមិនអែមហើយប្រាថ្នាមួយមួយមកនិយាយអមនុស្សហ្មងចង់បានអីក៏បានដែរលើលោកហ្នឹង អូគាត់ចង់បាននេះគឺចង់បានរបស់ទឹកតែម្ដងមិនមែនចង់បានអាកាដូធម្មតាធម្មតានេះហៅកាដូទឹកហ្នឹងយើងកាដូទឹកហ្នឹងហើយអញ្ចឹងខ្ញុំគិតថាកាដូនេះអែមនេះយើងអែមអែមរួចថ្ងៃកំណើតថ្ងៃណាដែរម៉ាក់ ខួបកំណើតខ្ញុំថ្ងៃទី16ខែ4បងថ្ងៃចូលឆ្នាំ 16ខែ4អូថ្ងៃចូលឆ្នាំខ្មែរហ្នឹងហ្មងណា Yeah កលសេរីបរោយអញ្ចឹងថ្ងៃចូលឆ្នាំទៅដល់ស្រុកខួបកំណើតហើយបាញ់ទឹកបរោយ Yeah អូបាញ់ទឹកបដ ாய் អញ្ចឹងនេះយើងដឹងថ្ងៃខួបកំណើតរបស់ខ្ជូបហើយបើមានចង្គៀងទឹកអីជួយទិញឲ្យគាត់ម្នាក់មួយផងហ្នឹងហើយឥឡូវនេះចូលមកដល់វគ្គដាក់បន្ទុកម្ដងសម្រាប់ចង្គៀងនេះខ្ញុំមិនបាច់និយាយទេគឺស្អាតខ្លាំងមែនទែនយើងអាចមើលបានបោក្បាច់រចនាពីក្រោមរហូតទៅដល់លើហើយជាមួយនឹងផ្សែងរបស់គាត់ក៏លយដែរនិយាយទៅអែមខ្លាំងមែនទែនអញ្ចឹងគ្នាយើងចង់ឲ្យគាត់ប្រហែលបន្ទុកដែរ comment នៅខាងក្រោមមកសម្រាប់ខ្ញុំខ្ជូបទទួលបានរហូតទៅដល់10បន្ទុកចូលមកកាន់ player ទី5គឺ player ដែលមានឈ្មោះថា Ching Ching ជប់ជប់គ្នាយើងឆ្ងល់ថាមិនបានចូលទៅដល់ player 5មុននឹង player 4ព្រោះថា player 4នេះអត់មានអ្នកណាគេសាងសង់នៅលើនឹងទេហ្នឹងហើយគឺពួកគាត់សាងរំលងលេខហ្នឹងហើយអញ្ចឹង player 4គឺយើងកាត់ចោលអញ្ចឹងសូមស្វាគមន៍មកកាន់កាដូរបស់ Ching Ching ដែលចង់បានពីទូចនេះគឺកង់នេះយើងកង់នេះគឺមានឈ្នាន់ធាក់មានចង្វាក់ក៏ដូចជាមានកែបកង់អីចឹងទៅហើយមានដៃកង់អីចឹងទៅអញ្ចឹងនេះគឺជាកង់ហ្នឹងឯងយើងអញ្ចឹងត្រូវអត់ Ching Ching កង់ត្រូវអត់ ត្រូវបងត្រូវ OK ត្រឹមត្រូវនេះយើងបាទថាមើលកង់មិនស្គាល់ទេជប់លេងមាញ់ក្រាស់ណា អញ្ចឹងកង់នេះចេញមកផ្កាឈូកស្អាតមែនទេមែនតែគ្រាន់ថាកន្ត្រកនេះស្អីគេនេះកន្ត្រកនេះហ៎ដាំផ្កាអីអូន កន្ត្រកហ្នឹងដឹកផ្កាបងដឹកផ្កា ដឹកផ្កាអូហើយមិនបានដឹកផ្កាវិញ ទៅពេញផ្កាបងយកទៅដាំនៅផ្ទះ អូទិញផ្កាយកដាំនៅផ្ទះអូប៉ិនបើមានអារម្មណ៍ថាផ្កាអីងាប់បាត់ហើយអូននេះសញ្ញងក្បាលចុះពីរនេះបើណៃដឹកមិនបានសញ្ញងក្បាលចុះហើយចង់ងាប់ផ្កាអស់ពីរដើមបាត់ហើយហ្នឹង ថ្ងៃក្តៅពេកបងថ្ងៃក្តៅពេក អូថ្ងៃក្តៅពេកងាប់ផ្កាឆ្ងល់ឬមួយទៀតតែបើទិញផ្កាទិញចាំបាច់ទិញទឹកសម្បុកឃ្មុំមកទៅអីហ៎នេះទិញអូយទិញទឹកសម្បុកឃ្មុំមកនេះអានេះខ្លាច់ឃ្មុំតិចទេហ៎ មុំក្រែបផ្កាបង អូឃ្មុំវាតាមក្រេបផ្កាវាមកដោយតាមផ្កាទេហ្នឹងហើយអូមកតែគាត់ទិញទាំងឃ្មុំមកដែរហ្នឹងហើយអរអញ្ចឹងនេះគឺជាកង់គាត់នេះយើងកដោដែលគាត់ចង់បានបន្ទុកគឺជាកង់ហ្នឹងឯងយើងអ្នកខ្លះចង់បានកង់ខ្ញុំបន្ទុកចង់បានកង់ដូចគ្នាតែមិនមែនកង់កាឈូកចឹងទេគឺកង់វាកង់ចៃអែនអីនេះយើងបាទគឺកង់ហាត់ប្រាណអីចឹងទៅហើយអញ្ចឹងទិញផ្កាទិញអីហ្នឹងចឹងបានន័យថាពីទូចហ្នឹងចង់បានកង់ហ្នឹងគឺធ្លាប់បានហើយអញ្ចឹងបានន័យថាមានអ្នកធ្លាប់ទិញកង់ឲ្យហើយត្រូវអត់ ហ្នឹងហើយបងហ្នឹងហើយ អូអញ្ចឹងកដោគាត់ពីទូចចង់បានកង់ហើយគឺមានអ្នកទិញកង់ឲ្យគាត់ទៀតអញ្ចឹងការទិញហ្នឹងពីណាគេទិញឲ្យដែរ អើយពេលហ្នឹងម៉ែទិញឲ្យបងឡើង surprise ហ្មងណា អូពេលហ្នឹងម៉ែទិញឲ្យតែប៉ាយកមក អញ្ចឹងគឺក្តីសម័យគាត់ខ្លាចជាការពិតហើយហ្នឹងហើយគឺអែមស្រាមហើយឥឡូវអាចប្រាប់បានអត់ថ្ងៃ birthday ថ្ងៃណាដែរ អឺថ្ងៃ birthday ខ្ញុំថ្ងៃទី4ខែ4បង ថ្ងៃទី4ខែ4ថ្ងៃនឹងខែគឺ4ដូចគ្នាតែម្ដងហ្នឹងហើយ Oh my god birthday គេគឺពិសេសដូចគ្នាហ្នឹងហើយសូម្បីតែថ្ងៃ birthday ក៏ពិសេសកាដូ birthday ក៏ពិសេសទៀតអូយចឹងបានគេសំណាងហ្នឹងគ្នាឃើញអត់គេសំណាងចឹងណាខ្ញុំចង់ដឹងថាមានពីណាគេខ្លះកាត់ថ្ងៃទី4ខែ4មានអត់បើមាន comment នៅខាងក្រោមមកគឺខ្ញុំគិតថាគ្នាយើងលយអាកាត់ថ្ងៃ4ហើយខែ4ទៀតឬមួយក៏ខែ5ថ្ងៃ5ខែ6ថ្ងៃ6ខែ7ថ្ងៃ7ខែ12ថ្ងៃ12អញ្ចឹងណាហ្នឹងហើយគឺលយមែនទែនថ្ងៃនឹងខែដូចគ្នាខ្ញុំគិតថាលយហ្នឹងហើយអញ្ចឹងចូលមកដល់វគ្គដាក់បន្ទុកម្ដងគិតថាកាដូនេះស្អាតសម្រាប់ខ្ញុំខ្ញុំពេញចិត្តទៅលើការសាងសង់កង់ក៏ដូចជាផ្កាយអញ្ចឹងទៅហ្នឹងហើយស្អាតមែនទែនអញ្ចឹងគ្នាយើងចង់ឲ្យកង់នឹងប្រហែលបន្ទុកដែរ comment នៅខាងក្រោមទាំងអស់គ្នាមកហើយសម្រាប់បងជីងជីងកង់នេះគឺបងឲ្យរហូតទៅដល់10បន្ទុកយកមកកាន់ player ទី6គឺគីរ៉ាខ្វាសនអញ្ចឹងនេះគឺជាកាដូកាលពីគីរ៉ានៅតូចគឺគាត់ចង់បានស្អីគេនេះញ៉ៃមើលបានគឺជាស្អីគេគឺជាអូខ្ញុំដឹងហើយគឺជានាឡិកា Ben 10ហ្នឹងហើយនាឡិកា Ben 10ត្រឹមត្រូវអត់គីរ៉ា ត្រូវត្រូវត្រូវបងត្រូវ អូ នាឡិកា Ben 10ខ្ញុំគិតថាគ្នាយើងចង់បានច្រើនមែនទែនព្រោះថាពីទូចខ្ញុំមើល Ben 10ហើយខ្ញុំចង់បាននាឡិកាហ្នឹងដូចគ្នាព្រោះថាចង់ចេះប្រែកាឡាដូច Ben 10អញ្ចឹងណាហ្នឹងហើយអញ្ចឹងគីរ៉ាចង់ចេះប្រែកាឡាដូច Ben 10ដែរអូនណា ហ្នឹងហើយបងឃើញប្រែកាឡាលយពេកចង់ខ្លាចជា super hero បើចង់ខ្លាចជា super hero ដូច Ben 10នេះយើងមកចង់ប្រែកាឡាជាអីក៏បានដែរអូនៅក្នុងនាឡិកានេះចាប់អារម្មណ៍ថាដូចជាអានេះដូចជាអាខ្មោចទេអូនណា ហ្នឹងហើយខ្មោចបងតែឈ្មោះអង់គ្លេសភ្លេចបាត់ហើយ អូឈ្មោះអង់គ្លេសភ្លេចបាត់ហើយណែបងភ្លេចដូចគ្នាអូនបងហៅតែអាខ្មោចអាហ្នឹងគឺអាខ្មោចហ្នឹងលយខ្លាំងមែនទែនយើងគឺវាអាចចូលជញ្ជាំងឬមួយក៏អាចបើកឡានបើកអីអញ្ចឹងណានិយាយទៅអាខ្មោចហ្នឹងគឺលយខ្លាំងមែនទែនខ្ញុំក៏ចង់ខ្លាចជាអាហ្នឹងដែរអាហ្នឹងនិយាយកាលពីនៅតូចហ្នឹងយើងហ្នឹងហើយ ហើយកាលពីទូចចង់បានអានាឡិកាហ្នឹងមានអត់ទិញឲ្យអត់ មានទិញមកខំអង្គុយប្រែកាយមួយយប់បងមានកើតជាកាយផង អូទិញឲ្យអង្គុយប្រើកាយទៀតដល់កហើយ ប្រែបានតែប្រែបានខ្លាចជាមនុស្សឈួតមកយប់ អូនណាអូនប្រែជាមនុស្សឈួតទេអូនណាអញ្ចឹងគីរ៉ាក៏ទិញនាឡិកាហើយគឺគាត់បានប្រែកាយដែរអញ្ចឹងគ្នាយើងណាបានទិញនាឡិកាដូចគាត់ហើយបានប្រែកាយដូចគាត់ comment នៅខាងក្រោមមកហ្នឹងហើយតែឥឡូវនេះចង់សួរថ្ងៃខួបកំណើតតិចថ្ងៃខួបកំណើតថ្ងៃណាដែរអូន ថ្ងៃទី17ខែ11បង ថ្ងៃទី17ខែ11អូកូនពៅរៀងមកគាត់រៀងចុងខែតិចបាទឥឡូវចូលមកដល់វគ្គដាក់បន្ទុកសាងសង់តែម្ដងនេះយើងមើលទៅនាឡិកានេះខ្ញុំមើលពីចម្ងាយមកមើលអត់ស្គាល់នាឡិកាបណ្ដោយប៉ិនគ្រាន់តែហោះពីលើមកគឺឃើញរូបអាខ្មោចនេះទើបខ្ញុំស្គាល់ថាអូនេះជានាឡិកា Ben 10ហ្នឹងហើយអញ្ចឹងគ្នាយើងចង់ឲ្យនាឡិកានេះប្រហែលបន្ទុក comment នៅខាងក្រោមមកហើយគេណាសម្រាប់បងនាឡិកានេះគឺបងឲ្យរហូតទៅដល់7ពិន្ទុអរ៉ៃនេះយើងអញ្ចឹងទាំងអស់នេះគឺជាកាដូដែលពួកគាត់ចង់បានកាលពីនៅតូចហើយសម្រាប់អ្នកឈ្នះនោះគឺកង់របស់ឈីងឈីង យេ និងទី2ចង្គៀងទឹករបស់ជួបខ្មែរ យេ អរ៉ៃទាំងអស់គ្នាអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើយើងនឹងជួបគ្នានៅ វីដេអូ វីដេអូក្រោយអេជប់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 គ្នាយើងកុំតទៅណាកុំតទៅណាមកតាបងមកតាបងម្នាក់ម្នាក់ម្នាក់អញ្ចឹងនេះយើងនេះគឺជានំខេករបស់ភូសៃស៊ីហ្នឹងហើយដោយសារតែគាត់អត់ដែលមានទៀនផ្លុំនឹងគេថ្ងៃទេព្រោះថាអត់ដែលមាននំខេកអញ្ចឹងណាអញ្ចឹងបើជ្រុលថ្ងៃហ្នឹងក៏សំនំខេកឯងឲ្យគាត់ផ្លុំនំខេកខ្លួនឯងហ្មងយើងអញ្ចឹងមុននឹងផ្លុំសូមគ្នាយើងច្រៀង Happy Birthday មួយតោះ និយាយថ្ងៃកំណើតក៏ចំទៅថ្ងៃអត់លុយបានត្រឹមតែធ្វើមុខស្អុយរីករាយថ្ងៃកំណើត យេ ហើយចម្រើនផ្លុំចម្រើនផ្លុំទៀនមកផ្លុំទៀនមក1 2 3 ញ៉ាំ យេ ញ៉ាំនំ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  អញ្ចឹងអរគុណច្រើនដែលយើងសម្រាប់ការតាមដានទស្សនាតាំងពីដើមលើកដល់ចប់ពួកយើងនឹងជួបគ្នានៅវីដេអូក្រោយជប់វីដេអូក្រោយគ្នាយើងចង់ឲ្យពួកខ្ញុំប្រកួតសាងសង់អីគេដែរ comment នៅខាងក្រោមទាំងអស់គ្នាមកពួកខ្ញុំនឹងព្យាយាមរើសប្រធានបទតាមគ្នាយើងដែលបាន comment អញ្ចឹងនេះ5អញ្ចឹង challenge យើងមួយរយៈនេះគឺត្រូវផុសនៅក្នុង channel តូចមួយនេះហើយគឺមានឈ្មោះថា Sing Master 2អញ្ចឹងជួបគ្នានៅវីដេអូក្រោយ។